បងចាំចាំតែមិនចាំនិយាយអីមែនទេតែយើងសួរលេងទៅចាំមែនទេបាទអូខេឥឡូវហ្នឹងមកជជែកលេងពីវិធីវាស់ទឹកដើម្បីតម្រូវការប្រកងប្រកងយើងវាតម្រូវការដូចជាសីតុណ្ហភាពបាទទឹកហើយនឹងចំណីហើយនឹងហូមរបស់វាការរស់នៅអញ្ចឹងដំបូងឡើយយើងនិយាយពីការទឹកជាការវាស់ទឹកសិនវាមានអីអស្ចារ្យនេះការវាស់ទឹកមែនទេវាអស្ចារ្យត្រង់ថាតើយើងមានសមត្ថភាពលេងទឹកដើម្បីតម្លាក់ដើម្បីតឡើងហើយនឹងស្គាល់ពួកវាថាយើងតឡើងអីគេបាទតម្លាក់អីគេតាមកពិតពេលហាស់វាស់នេះដំបងឡើយតន់មានណាគេស្គាល់ទេខ្ញុំចាប់ផ្ដើមលក់ចាប់ផ្ដើមមានអ្នកលក់ដែរចាប់ផ្ដើមមានអ្នកស្គាល់ដែរចាប់ផ្ដើមអ្នកចេះចាំដែរចាប់ផ្ដើមអ្នកនិយាយរួមទៅវាជារឿងមួយថាគេចេះរស់ស៊ីដែរមិនចេះតែយើងទេពេលខ្លះវិញយើងបរៀនគេប៉ុណ្ណឹងចេះឧទាហរណ៍យើងបរៀនគេស្របទៅរត់ទៅផ្លូវអញ្ចឹងដល់ពេលអ្នកខ្លះវិញគេរត់ទៅអញ្ចឹងតែគេរត់គេបាំងយើងចិត្តស្លឹបតែតែខ្លះវិញណាយើងមើលស្ថានភាពរងថ្ងៃហ្នឹងអញ្ចឹងវាអត់ចប់ជាបញ្ហាទេតែបញ្ហាតើបុគ្គលម្នាក់ៗហ្នឹងគាត់ចង់ចេះអញ្ចឹងតើយើងមានសមត្ថភាពឲ្យពួកគាត់ហ្នឹងចេះបានអត់និយាយរួមតម្រូវការរបស់ខ្ញុំចង់ឲ្យពួកគាត់ចេះទាំងអស់គ្នាយល់ទាំងអស់គ្នាបាទកុំឲ្យចាញ់បោកទៅលើបុគ្គលដែលគាត់មាន business ក្នុងការលក់ឬក៏ផ្សព្វផ្សាយព័ត៌មាននេះទៅយើងអត់ដឹងទេអញ្ចឹងយើងនិយាយពីការវាស់ទឹកវិញអានេះក៏ជារឿងមួយដែលល្អសម្រាប់បុគ្គលគ្រប់រូបដែរដែលត្រូវតែចេះមុននឹងចាំបកងបាទការចាំបកងបើសិនជាយើងគ្មានមូលដ្ឋានគ្រឹះក្នុងការវាស់ទឹកបាទតម្លាក់ទឹកតម្លាងទឹកទេកុំចាំអីត្រីក៏ដោយបើចង់ជោគជ័យតោះតើយើងចេះទឹកសិនបើយើងអត់តន់ចេះទឹកក៏នាំគ្នាមកធ្វើអាងមកធ្វើស្រះធ្វើស្រែអូខេធ្វើបានតើសូម្បីតែជោគជ័យត្រង់ណាបើយើងអត់ស្គាល់ទឹកផងណាតើរស់នៅទឹកចន្លោះ pH ប្រហែលណាសម្រាប់ pH សម្រាប់សិបនិមិត្តសិបនិមិត្តមានដូចជាមានណាស្គាល់អត់សិបនិមិត្តមាននៅក្នុងអីគេខ្លះសិបមាននៅក្នុងដូចជាអាងលូពីងបាទពីងច្រើនមែនទែនមែនណាមានអាងស៊ីម៉ងថងប្លាស្ទិកចុចផ្សេងៗហ្នឹងក៏ប៉ុន្តែទៅតាមបច្ចេកទេសរៀងៗខ្លួនដែលគាត់ចេះតឡើងតម្លាក់ទឹកដែលអាចយកមកចិញ្ចឹមបានសម្រាប់សិបនិមិត្តសម្រាប់សិបនិមិត្តហ្នឹងបើសិនជាយើងគ្មានសមត្ថភាពនេះតម្លើងឬក៏តម្លាក់ទឹកនៅចន្លោះពី 6.5 ទៅ 7.5 ទេអូនណាបងឡាយវីដេអូសិនទេអញ្ចឹងសម្រាប់ប្រកងវិញវាតម្រូវការនេះ 6.5 ទៅដល់ 7.5 សម្រាប់សិបនិមិត្តទេសងទីម៉ែទេមែនទេសម្រាប់pH pH បាទសម្រាប់ pH បែបធម្មជាតិគឺ 6.5 ទៅ 7.5 បើយើងអត់ដឹងថា 6.5 7.5 នឹងអីគេផងហើយតែចាំមិនទៅយើងមិនតន់យល់ផងណាចាំដឹកដល់ pH pH នៅហ្នឹងហើយចាប់ដល់ pH នៅគេ pH ហ្នឹងខ្ញុំនិយាយតែខ្ញុំអានេះខ្ញុំនិយាយថាចេះវាជាឈ្មោះរបស់បុគ្គលម្នាក់ដែលរកឃើញអាហ្នឹងបាទមិនដឹងត្រូវខុសទេណាខ្ញុំចេះនិយាយតពីគេដែរហ្នឹងហើយយើងអ្នកខ្លះទៅគាត់ថាហេមែនទេ pH ហ្នឹងគឺជាឧបករណ៍មួយសម្រាប់វាស់កម្រិតអាស៊ីតឬក៏ណឺតឬក៏បាសអញ្ចឹងកាន់តែគេប្រាប់តែប៉ុណ្ណឹងគេឲ្យយើងដឹងតែប៉ុណ្ណឹងហ្នឹង
អញ្ចឹងខ្ញុំមកចែកទម្លេចទៅប៉ុណ្្នឹងឲ្យស្ដាប់ហ្នឹងអញ្ចឹងបើចង់យល់ច្បាស់លាស់តោះទៅសិក្សាមួយមួយមើលសិនទី1ឲ្យដឹងពីអាស៊ីតអាស៊ីតហ្នឹងមាននៅក្នុងអីគេខ្លះបាទអាស៊ីតហ្នឹងវាប្រតិកម្មមិនខ្លះបង្កើតទៅជារោគអីគេខ្លះណាបើចង់អត់តន់យល់ពីហ្នឹងផងហ្នឹងហើយបងប្អូនជួយ share មួយផងកំពុងតែចង់ល្បីហ្នឹងនេះបាទបើចង់អញ្ចឹងបង្កងលក្ខណៈខ្នាតតូចតើអាចនឹងត្រូវចំណាយដើមទុនប៉ុន្មានអស់ប្រមាណអូបើសិនតែសួរអញ្ចឹងក៏ល្អម្យ៉ាងនេះអត់បានគាត់នេះដឹងផងគាត់មកជួបភាសាគ្នា3នាក់អត់បានឲ្យមើលឃើញឃើញតែមុខតែខ្ញុំទេបាទអឺទី1ដែលយើងចង់និយាយថាខ្នាតតូចនឹងចំណាយដើមទុនអស់ប្រមាណហ្នឹងសួរអញ្ចឹងមកវាត្រូវហើយបាទតែគាត់ចង់សួរហ្នឹងហ៎បាទត្រូវមែនតែនតែចំពោះខ្ញុំខ្ញុំអត់មានឆ្លើយទៅរួចទេបាទឆ្លើយទៅរួចលុះត្រាណាតែគាត់នឹងទី1គាត់មានកតាអីគេខ្លះដែលសម្រាប់ការចិញ្ចឹមបង្កងតម្រូវការរបស់បង្កងនឹងទី1កតាទឹកតើទឹកគាត់នឹងបែហាចន្លោះប៉ុណ្ណាសម្រាប់ចិញ្ចឹមបង្កងដោយដាក់ដោយដឹងថាបង្កងនឹងតម្រូវការទឹកនៅចន្លោះបើសិននៅក្នុងសភៅ 6.3 រហូតទៅដល់ 9.3 ចុះទឹកយ៉ាងនឹងម្ដុំនឹងតើទឹកយើងបានកម្រិតpH ប៉ុណ្ណាបានសួរថាអស់ប្រើអស់ប្រមាណអញ្ចឹងខ្ញុំដឹងបើទឹកគាត់មិនទាំងដឹងថាកតារបស់គាត់នឹងកតាទឹកនឹងបានដែរឬអត់ខ្ញុំមិនឆ្លើយត្រូវទៅអញ្ចឹងតើគាត់ដឹងពីកតាទឹកកន្លែងគាត់សិនបានខ្ញុំអាចឆ្លើយបានបើសិននេះឆ្លើយហ្នឹងអ្នកឯងចំណាយអស់ប៉ុណ្ណេះប៉ុណ្ណោះប៉ុណ្ណេះប៉ុណ្ណោះនឹងគ្រាន់តែជា business ក្នុងការលក់តែប៉ុណ្ណោះខ្ញុំអត់មានទេអញ្ចឹងតើគាត់នឹងប្រាប់ថាកតាដីគាត់នឹងពេលដែលគាត់ជីកទឹកជីកដីគាត់សម្រាប់ចិញ្ចឹមបង្កងហ្នឹងដឹងហើយតើបង្កងត្រូវការទឹកជម្រៅ7 8ទឹកទៅ1ម៉ែត្រសម្រាប់ដែលនៅក្នុងសភើគេផ្សេងអញ្ចឹងចុះបើទឹកយើងខែប្រាំងជីកទៅតើជ្រៅ4 5ម៉ែត្របានជាប់ទឹកគ្រាន់តែជីកទៅស្រះមួយក៏អស់លុយ7000ដុល្លារដែរហ្នឹងហើយគិតមើលទៅមើលវេទនាចិត្តអត់ឥឡូវសួរចំណាយហើយនឹងចំណាយតែប៉ុណ្្នឹងមួយផងហ្នឹងហើយចុះចំណាយអីគេទៀតចាប់ដើមរឿងទឹកម្ដងអត់ទឹកគាត់ពេលហាអត់បានត្រឹមតែ4កន្លះអីទៅឬក៏លើសអីទៅគ្រាន់តែតឡើងហ្នឹងក៏ចង់យ៉ាប់ដែរឥឡូវយើងឧទាហរណ៍យើងទៅរត់ទិញខ្ចងមកតឡើងមែនទេហើយប្រើរយៈពេលខ្ចងវិញពេលវាឡើងពេលហានៅចន្លោះពី1អាទិត្យទៅ2អាទិត្យទេណាទិញតែខ្ចងតែមួយករងមកក៏ចង់អស់លុយដែរនឹងសម្រាប់ខ្ញុំឯងហើយអ្នកដតីខ្ញុំមិនដឹងទេណាទិញខ្ចងខ្ញុំដុតយកមកធ្វើដើម្បីកែឆ្នៃទៅជាកែឈុំកាបូណាតអីទៅឬក៏ទិញពីខ្ញុំទៅមក B ហ្នឹងវាស្មើ20ដុល្លារហ្នឹងខ្ញុំលក់តម្លៃប៉ុណ្ណឹងចុះបើទឹកយើងមើលមក B វាប្រើបានត្រឹមតែ2រៃទេ2រៃវាស្មើនឹង1រៃវាស្មើនឹង1600ម៉ែត្រគីបចុះ2រៃវាស្មើប៉ុន្មានវាស្មើនឹង3200ម៉ែត្រគីបហើយអញ្ចឹងយើងអស់20ដុល្លារបាត់ហើយហ្នឹងអស់20ដុល្លារបាត់ហើយឥឡូវយើងគិតមើលចុះតរាំមួយអាទិត្យយើងប្រើម្ដងអញ្ចឹងពេលដែលយើងប្រើពួកសាធារណៈនឹងតឡើងហ្នឹងក៏វាតម្រូវការទៅតាមកតាដីកតាទឹកទៀតហ្នឹងមិនចេះតែធ្វើផងណាអូខេណាកតាដីកតាទឹកវាទាញទៅទៀតហ្នឹងអញ្ចឹងតើតើយើងដឹងសិនថាយើងនឹងទី1ហ្នឹងកតាមនុស្សហ្នឹងតើបានអត់បាទកតាមនុស្សហ្នឹងគាត់ធ្វើហ្នឹងគាត់ចេះកែឆ្នៃអត់បាទគាត់ចេះគុតអត់ឬក៏ចាំតសួរតែខ្ញុំមានអីអស់ចាប៉ុណ្ណឹងតែសួរតែខ្ញុំខ្ញុំប្រាប់ទៅគាត់បានចេះអីតើធ្វើអីទៀតក៏សួរខ្ញុំទៀតចុះបើមនុស្សរាប់ពាន់រាប់ម៉ឺនអ្នកសួរខ្ញុំរងថ្ងៃខ្ញុំឆ្លើយប្រាប់អ្នកណាហ្នឹងហើយម្យ៉ាងទៀតកតាទឹកហ្នឹង
វាអត់បានឬក៏វាលើសចុះបើកតាទឹកបានអូខេអញ្ចឹងបានបណ្ដោយដាក់ភ្លាមចាំបានភ្លាមដល់ពេលទឹកយើងយើងនិយាយចេះវិញប្រហែលអត់បានប៉ុន្មានថ្ងៃអស់ទឹកលិញបាត់ហើយចាប់ផ្ដើមទៅបូមទឹកពីក្រោមដីយកមកប្រើសួរតើទឹកក្រោមដីនេះពេលហាស់លើសឬក៏ខ្វះតំបន់ណាហ្នឹងឯងគាត់ទៅស្កត់សួរមកសំណួរខ្ញុំឆ្លើយចងប់ចងរស់ហ្នឹងណាបាទឡើយមិនតាន់អស់មិនតាន់អស់ពាក់កដាលផងហ្នឹងមិនតអស់អត់និយាយរឿងចំណាយអស់ប៉ុន្មានខ្នាតតូចហ្នឹងខ្ញុំមិនដឹងថាគាត់ខ្នាតប៉ុណ្ណាដល់តូចប៉ុណ្ណាហើយដីគាត់ប៉ុណ្ណាផងហ្នឹងបាទស្ថានភាពទឹកគាត់បែបណាផងហ្នឹងបើចង់និយាយពីរឿងខ្នាតតូចនិយាយពីសិបនិមិត្តធ្វើអាំងស៊ីម៉ងវិញគ្រាន់តែយើងធ្វើទឹកតែមួយហ្នឹងយើងអស់លុយប្រមាណទៅហើយគាត់ធ្វើទឹកមួយឧទាហរណ៍ការធ្វើទឹកមួយនឹងគាត់ធ្វើបេះហាស់មួយចុះអញ្ចឹងតើតើយើងត្រូវការអាង3ឯណោះអានឹងបែបស្តង់ដាខ្ញុំអត់និយាយបែបអត់ស្តង់ដាទេអញ្ចឹងខ្ញុំនិយាយតែបែបរបស់ខ្ញុំណាខ្ញុំអត់និយាយបែបអ្នកណាទេធ្វើទឹកតែមួយនឹងយើងត្រូវធ្វើអាង3ឧបឧទាហរណ៍តម្រូវការយើងប្រើប្រាស់អាងទេអាងយើងអាងថា100អាងចុះអាងនៅផ្ទះយើងធម្មតាអាង3គុណ3 100អាងឬក៏30អាងចុះបាទ30អាងយើងថាអាងមួយ300ដុល្លារ30អាងវាចង់អស់10000ដុល្លារបាទចុះអាត្រមអាងធ្វើទឹកនឹងមួយទៀតអាងធ្វើទឹកមួយមិនអាងធ្វើទឹកតែមួយវាត្រូវការ3ទៀតអាងទី1យកទឹកមកពីណាក៏យកមកយកមកស្តុបទុកក្នុងនឹងបាទស្តុបទុកក្នុងនឹងហើយតើតើយើងនឹងសម្រាប់មេរោគយើងដែរគេឃើញគេធ្វើទឹកស្អាតទេគេយកទឹកមកពីណាក៏យកមកយកមកស្តុបទុកស្តុបទុករួចហើយបានយើងសម្រាប់មេរោគសម្រាប់មេរោគហើយបានយើងយកដាក់ស្រះទី2ដើម្បីតឡើងឬក៏តលាក់ pH នឹងដល់ពេលតឡើងតលាក់បានត្រឹមត្រូវហើយយើងយកមកស្តុបទុកអាងទី3ទៀតណាដើម្បីចាយចាយទៅអាងផ្សេងផ្សេងគ្រាន់តែធ្វើទឹកប៉ុណ្្នឹងចំណាយលុយហិញសួយចង់3000ដុល្លារទាំងគ្រប់អត់ផងឥឡូវបើសិនជាអ្នកណាដែលចង់ចិញ្ចឹមសពនិមិត្តគ្រប់យីគ្រប់គ្នាហ្នឹងណានេះខ្ញុំនិយាយឲ្យវាអស់សាច់អស់នោមទៅចុះនេះទៅតាមបុគ្គលទៅណាចំណាយ1000ដុល្លារចូលវិញយ៉ាង90ដុល្លារយ៉ាងច្រើនបំផុតក្នុងរយៈពេល1ឆ្នាំបានផលមកវិញអាហ្នឹងសម្រាប់តែអ្នកដែលផលិតខ្លួនឯងទេញោមបាននិយាយរឿងទិញពូជទិញមកពីណាមកពីណីទេបើសិនជាទិញពីនេះទៅលក់ឯណោះទិញពីនោះទៅលក់ឯនេះអាហ្នឹងអូខេមានចំណូលចូលច្រើនណាស់តែបើសិននិយាយទិញបកងមកផលិតខ្លួនឯងហើយទៅលក់ហ្នឹង1ឆ្នាំនឹងបានប្រមាណសាក់លងងទៅមើលមើលអាង3គុណ3ចាំបកងអស់ច្រើនបានថា200ក្បាលចុះយ៉ាងច្រើនត្រមតបានលក់ចូល7 8ខែត្រមតរៀបអាងរួចចូល1ឆ្នាំមែនទេដល់ពេលបានប្រហែល1គីឡូអស់ច្រើនដល់ថាបាន20ក្បាល1គីឡូចុះឥឡូវ20ក្បាល1គីឡូចុះមក200ក្បាលបាន10គីឡូហ្នឹងហើយបានប្រហែល100ដុល្លារមកវិញចុះឧបមាថាអនាគតទៅ1ឆ្នាំមុខទៀតគេថាប្រកងនៅសល់តែ1គីឡូតែ7ដុល្លារហ៎ធ្វើម៉េចទៅ10គីឡូ7បាន70ដុល្លារហ្នឹងបានប្រយោជន៍អីហ្នឹងអញ្ចឹងតតែវាតម្រូវការប្រកងតតែស្រះឬក៏ស្រែអាងស៊ីម៉ងក៏ត្រូវការដែរតែត្រូវការសម្រាប់ធ្វើអីគេខ្លះសម្រាប់សលេចកូនតូចតាមតូចធំតាមធំបាទហ្នឹងសម្រាប់ស្តុបយកទៅលក់យកទៅណាទៅណីហើយបើសិនជាយើងចង់ឌីចាំប្រកងសពនិមិត្តសុទ្ធតែចំណេញហ៎នេះនេះហើយបងប្អូនឡាយវីដេអូអូនដល់ថ្ងៃជួយសេម្នាក់មួយផងមកសេឲ្យចុចបេះដូងបានហើយកុំឲ្យចុចមេដៃយោឲ្យតែបានបេះដូងច្រើនឲ្យវាឈាមឡើងបន្តិចយកចេះបាទ
ឥឡូវតាន់បានបរៀនវាស់ទឹកផងនឹងនិយាយឡើងមកមកចាំមកចលេះហើយណាក៏សំនួរបងឈ្មោះអីទេអាងតែខ្ញុំអត់ចេះអង់គ្លេសឈ្មោះសិតតែអង់គ្លេសធ្វើម៉េចទេមិនគេសួរនៅក្រាមទៀតអត់មករត់មកក្រៅមានមួយទៀតទេអត់នៅណាបងមានពេលចង់ជួបបងម្ដងមកអញ្ជើញមកនោះសិតតែបេះដូងមកមែននោះអត់ហ្នឹងឯងចិច្ចបេះដូងអត់ច្រើនមកដល់បានក្រហមទាំងអស់គ្នាអូខេអញ្ចឹងយើងវាស់ pH វិញវិធីវាស់ pH វាងាយបំផុតដូចបកចេកទុំអញ្ចឹងវាមិនពិបាកទេពិបាកត្រង់ថាយើងតឡើងតលាក់ទឹកតែប៉ុណ្្នឹងឯងតឡើងតលាក់ទឹកហ្នឹងតើតយើងដឹងទៀតបើសិនវាអាស៊ីតបើវាអាស៊ីតវាក្រហមអញ្ចឹងតើតយើងស្គាល់បាសបើសិនវាបាសអញ្ចឹងតើតយើងស្គាល់អាស៊ីតគាត់តែប៉ុណ្្នឹងឯងធ្វើមិនត្រូវទៀតនឹងនិយាយថាម៉េចទេត្រង់តែទឹកមិនបានកន្លះភាគរយផងធ្វើមិនត្រូវហ្នឹងយកត្រង់តែធ្វើអា 99% ទៀតនឹងធ្វើមិនទេឥឡូវយើងមកវាស់ទឹករតកទឹកគីបអស់យើងនិយាយចឹងថាជាខុសហ្នឹងមិនដឹងដែរនិយាយរឿងទឹកគេចឹងមែនទេអញ្ចឹងយើងក៏មកឃើញទឹកគេអីខ្លាយលោកវាប៉ះពាល់ដល់អ្នកដតីព្រោះយើងអ្នកតូចតាចក្រផ្សត់ចឹងសួស្ដីលោកគ្រូអីគេសិទ្ធិបង្កងអាយ៉ូសួស្ដីលោកសិទ្ធិអីគេសិទ្ធិបង្កងងាប់បដោយដាក់ខ្ញុំសាហាវម៉េះខ្ញុំកំពុងថាក្រក្រថាខ្ញុំសិទ្ធិសាធូបសិទ្ធិបង្កងមានតែបង្កងខ្ញុំមិនមែនផងហ្នឹងដល់ហើយថាលោករដ្ឋាសិទ្ធិទៅអញ្ចឹងទៅគេទៅតែខ្ញុំសិទ្ធិបន្តិចសិទ្ធិបង្កងមានតែបង្កងហ្នឹងអូខេឥឡូវយើងវាស់ទឹកវិញនេះទឹកបែនឹងបងខ្នោះនៅក្រៅនោះក៏ដូសមកឲ្យខ្ញុំគឺវាស់ទឹកចឹងគឺយើងមុននឹងវាស់ទឹកយើងលាងកែវនឹងសិនមកវាមានចំនួន5មីលីលីត្ររបស់វាយើងគ្រាន់តែនិយាយទូរស័ព្ទមើលវាមិនឃើញទូរស័ព្ទអនអត់ឃើញ Responsor ទូរស័ព្ទអននឹងធ្វើម៉េចមើលក៏មើលក៏ស្ដាប់ទៅសំឡេងទៅបានមិនសំឡេងមេះនេះ5មីលីលីត្របាទចំនួន5មីលីលីត្រតែប៉ុណ្្នឹងឯងបាទសួស្ដីសំលេខទូរស័ព្ទមួយខ្សែបាទយកទៅបង09អឺ088 5383 714ហ្នឹងហើយឥឡូវយើងមកវាស់ pH pH មានតែប៉ុណ្្នឹងឯងដល់វាប៉ុណ្្នឹងហ្នឹងហើយបងប្អូនណាចង់មកតិញបានមែនតែទាំងអស់ហ្នឹងក៏ប៉ុន្តែលក់ថ្លៃជាងគេនិយាយត្រង់បដ ாய் ព្រោះអីយើងវាមុខមាត់ជាងគេលក់ឲ្យថ្លៃជាងគេទៅបាទតែបើអ្នកណាគេចង់ចូលលើកទៅទិញលក់បន្តអីហ្នឹងអាចតាក់ទងបានក្នុងតម្លៃថោកខ្ញុំដឹងដែរថាតើមានអ្នកណាគេក្លុកខ្ញុំមកកាន់តែខ្លាំងទៅលក់ត្រឹមតែ10,000រៀលបានហើយចាំថាទៅណាខលមកមែនបាទតើបាននេះគាត់ខលមកបាត់ហើយនេះហៅជំរាបសួរបាទដល់ស្ពានថ្មទៅបាញ់សួរតែគេទៅគេប្រាប់ឲ្យថាកន្លែងណាចាំបកងអូតែឯងបងអពុទ្ធចាស់ងាយងាយបាទងាយបំផុតឆ្លើយតែមួយម៉ាត់គឺចេញបដ ாய் ហ្នឹងហើយរងថ្ងៃមានបងប្អូនគាត់មករៀនច្រើនបាទគាត់មករៀនគាត់មិនបានមកទិញពូជពីខ្ញុំទេគាត់ទិញពូជពីអ្នកដតីខ្ញុំក្រដដែលអ្នកនេះចេះថាខ្ញុំសេដ្ឋីបាទខ្ញុំគួរឲ្យអាណិតប៉ុណ្ណាឥឡូវហ្នឹងបាទរៀនគេថាខ្ញុំហ្នឹង
រៀនរៀនបរៀនគេមករៀនគេគេបាត់ទៅអាយយថ្ងៃណាសិក្ខាសាលាបង្រៀនតែខ្ញុំបរៀនហ្នឹងតតែអ្នកដែលមានមូលដ្ឋានគ្រឹះបានបរៀនតិចទៀតហ៎តតែខ្ញុំចេញសភៅសិនតែចេញសភៅខ្ញុំឈប់បរៀនអ្នកអត់មានមូលដ្ឋានគ្រឹះហើយបរៀនតអ្នកណាដែលចេះហ៎បាទចេះហើយបានបរៀនបិទកអាវទីខំចេញខ្សែកខ្សែកកលៃធំផងមានអីទេមើលខ្សែកខ្សែដៃរៀងរៀងប្រអក់បន្តិចយកទៅទីលក់ពោតិចទៅបានណាបងប្អូនណាក៏ចូលចិត្តហ្នឹងបងឯងពាក់កលៃខ្ញុំពាក់កលៃមែនហ្នឹងតែក៏ហក់ទៅអីណាមើលទៀតសួស្តីសួស្តីហ្នឹងហើយជួយសែចូលក្រុមចូលអីផងឲ្យខ្ញុំបានល្បីមួយទៅមើលបាទខ្ញុំតែនិយាយតែនិយាយគ្នានឹងឯងជួយសេចូលក្រុមឲ្យខ្ញុំបានល្បីណាបាទខ្ញុំចង់ល្បីឯងថ្ងៃហ្នឹងបាទចង់តែថ្ងៃហ្នឹងឯងស្អែកឈប់សេទៅលុបចោលទៅសេតែថ្ងៃហ្នឹងបាក់ឲ្យគេមើលផងថាខ្ញុំហ្នឹងបរៀនមិនខ្ចគេចិត្តថាដែរគ្រូឯងបរៀនអត់យកលុយអញ្ចឹងមិនខ្ចវាគ្មានន័យសម្រាប់គេទេខ្ញុំប្រាប់រួចហើយជីវិតខ្ញុំវាអត់មានន័យតាំងពីដើមអញ្ចឹងឲ្យវាអត់មានន័យបន្តិចទៀតទៅនឹងមិនវិញជីវិតអត់ន័យតាំងពីដើមទៅហើយហ្នឹងរកតា5000រៀលហូបកាទេអំបានផងហ្នឹងនិយាយមែនឥឡូវហ្នឹងនៅតដែរណាត្រូវហូបកាទេគេលេងយកលុយបដាលហ្នឹងគេឃើញមុខគេសាំគេតែបងឯងហូបទៅខ្ញុំឲ្យហូបបាទឥឡូវហ្នឹងពិបាកឥឡូវហ្នឹងមានលុយក៏គេមិនយកទៀតអូខេឥឡូវយើងមកវោះទៅហាអានេះខ្ញុំអួតចំណេះវិជ្ជាខ្ញុំតិចចុះខ្ញុំមិនដឹងដែរចេះថាតាមគេដែរហ្នឹងវាជា original របស់ថៃហ្នឹងហ៎របស់ស្ដាច់ទេពិបាកបច្ចើយូហួរទេខ្ញុំមិនតាក់តងទេតាក់តងដោយសារចំណេះដឹងរបស់គាត់គាត់ចែកឲ្យខ្ញុំខ្ញុំក៏ត្រេកអរក៏សប្បាយចិត្តនឹងគាត់ដែរតែគាត់ចែក free ឲ្យខ្ញុំដើម្បីបង្រៀនរៀនទាំងមហាវិទ្យាល័យខ្ញុំក៏អូខេខ្ញុំក៏ដឹងគុណគាត់ទៅវិញហ្នឹងហើយខ្ញុំក៏មកអនុវត្តក៏មកបង្រៀនសម្រាប់ប្រជាជនខ្មែរដើម្បីឲ្យគាត់យល់ក៏មកឲ្យគាត់នឹងដែរចាញ់បោកគេតែសារបងប្អូនខ្លះនឹងគាត់ក្របាទគាត់ក្រគាត់ចង់មករៀនដល់ពេលមករៀនហើយរៀនគេបរៀនខុសទៀតគាត់ទៅធ្វើខុសទៀតមិនអីបានហើយបាទអ្នកខ្លះតាខ្លួនឯងតាម្នាក់ឯងទៅធ្វើឲ្យអ្នកដតីរហូតដល់ពាន់អ្នកបរៀនគេខុសហើយគេចិញ្ចឹមខូចខាតអត់មានពងអត់មានប្រកងអត់ពងហើយទៅមកបន្ទោសអ្នកចិញ្ចឹមវិញទៅបន្ទោសអ្នកបរៀនមិនត្រូវហ្នឹងហើយអ្នកណាមករៀនពីខ្ញុំហើយប្រកងអត់ពងប្រកងងាប់បន្ទោសខ្ញុំទៅបានខ្ញុំលើកហើយនិយាយលេងហ៎អូខេបេហាវិញវាប្រាប់នៅក្នុងនេះវាទៅសេថាទី1វាថាវិធីវត្តខាភិហេតនៃណាមជិតលក្ខណាមទលេតែយើងនិយាយជាថៃយើងដូចវាអួតខ្លួនឯងពេកហ៎មែនទេគេបើសិនប្រែជាខ្មែរគេថាចេះវិធីសាស្ត្រការវាស់ទឹកប្រៃទឹកសាបព្រោះយើងនិយាយអញ្ចឹងដូចវានេះពេកហ៎វាពេញលក្ខណៈភជញ្ជនៈពេកហ៎យើងប្រែថាទឹកថ្នាំមួយហ្នឹងបាទទឹកថ្នាំមួយហ្នឹងយើងអាចវាស់ទឹកប្រៃទឹកសាបបានហ្នឹងហើយវាស់បានត្រឹមតែកម្រិតនេះកម្រិត 4.5 រហូតដល់ 10.0 នេះអត់វាស់បានលើសហ្នឹងឬក៏ក្រោមហ្នឹងឯងហ្នឹងហើយហើយពេលដែលវាស់ហ្នឹងគេមើលតាមពណ៌របស់ហ្នឹងឯងទឹកថ្នាំហ្នឹងវាមិនចេះខូចវាមិនចេះបាត់បង់តណាឯងបាទប្រើបានរហូតនឹងប្រើបានតែ50ដងទៀតតែលើសពី50ដងអស់ហើយ
ណែងឲ្យសួស្តីរៀនចាំបង្កងរយៈពេលប្រហែលថ្ងៃដែរបងអរគុណច្រើនស្រួលទេរយៈអ្នកខ្លះគាត់រៀនរយៈពេលតែ2ម៉ោងទេហ្នឹងសម្រាប់អ្នកដតីទេបើថាខ្ញុំរៀននឹងចង់ជ្រុះសក់ទៅវិញហើយវាសរុបទៅចង់14ឆ្នាំហើយហ្នឹងអាឡូជ្រាបសួរលេខ50ហ្នឹងវត្តនាពីបងបាទលេខ50ហ្នឹងមានន័យថាសញ្ញាព្រួញ50ម៉ែត្របត់ស្ដាំបាទបាទចូលមកឃើញវីហ្គោមួយហ្នឹងហើយបាទឡានដល់បញ្ចាស់ហ្នឹងហើយនឹងអូខេអូខេអរគុណទីផាត់បានមករៀនទីផាត់បានមករៀនជុំគ្នាបាទអញ្ជើញចូលសិនបងហៅសួស្ដីហ្នឹងហើយជួយ share ខ្ញុំម្នាក់មួយផងហើយបានទឹកចិត្តតិចមកខ្ញុំបរៀនឲ្យគាត់បានហ្វ្រីហ្វ្រីបាទរៀនក៏ហ្វ្រីតិចទៀតចែកហ្វ្រីទាំងអស់ទៀតហើយមានណាចង់បានខ្លះហ្វ្រីគេថារបស់អនឲ្យតែថាហ្វ្រីនឹងថាអនទាំងអស់ហ្នឹងគេថាអេលោកគ្រូតារដ្ឋាហ្នឹងបរៀនតែរបស់អននឹងធ្វើម៉េចតាំងពីដើមមកអនតែពីដើមហ្នឹងមកបងអញ្ជើញចូលសិនមកបាទរៀបសួរចង់ឲ្យគាត់ទៅវិញទៅបាទតើដប់យកម៉ានតើដប់បាត់បង12យកថ្លៃមកបង10000បានហើយ25000ណែគាត់ណែគាត់ពីបាត់បងមកដល់ផ្ទះខ្ញុំក៏យកដល់25000ហើយយកដល់12000ហ៎អូខេដេរទៅវិញទេបាទចង់ឃើញដែរតែវាជាប់ដល់ក្បូចាំមើលហ្នឹងហ៎នឹងថ្ងៃក្រោយបើជួបអ្នកណាមរត់រៀនចាំបកងមកហ្នឹងចង់ទៅទិញទៅខាងផ្សេងបាទមកអង្គុយសិនបងអង្គុយកៅអីខាងណាក៏បានដែរបងស្រេចចិត្តខ្ញុំមកនេះថ្ងៃនេះបរិញ្ញាបត្របាន4នេះអីមិនសោះមិញនឹងមកពីណាទេគាត់មកតាំងពីព្រលឹមដាស់ខ្ញុំមិនបាននិយាយដើមគាត់ទេរឿងប៉ិតសុស្ដីបាត់ដីខ្ញុំជីកទៅចេញទឹកប្រៃធ្វើមិនទៅអញ្ចឹងបានចេញទឹកប្រៃដាក់ចាំទឹកប្រៃទៅបងកំភៃបងឲ្យតែប្រៃតិចតិចហ្នឹងអត់អីទេបងបកងយើងល្អមែនទែនចាំដល់ពេលបងធ្វើបានព្រមចាំខ្ញុំ live វីដេអូឲ្យគេទៅរកទិញពីកន្លែងបងជាពិសេសដែលនៅកន្លែងដែលទឹកប្រៃឬក៏ទឹកបើថាថៃគេថាណាំកយឲ្យតែខ្មែរជាងគេថាទឹកភ្លាវហ្នឹងចាំបកងអត់មានរោគទេបកងហ្នឹងធំធាត់លឿនល្អមែនទែនអាចយកពូជពីខាងខេត្តកំពតហ្នឹងមកកាន់តែពិសេសមែនទែនសំខាន់បំផុតបងនៅខេត្តកំពតកំភៃព្រួយរឿងថាពូយើងលោកអត់ដាច់មិនភ័យទេបាទការចិញ្ចឹមរបស់គាត់ល្អមែនទែនព្រួយនៅកំពតប្រហែលជាតំបន់ហ្នឹងគេថាតំបន់ប្រវត្តិសាស្ត្រហើយថាបាតសមុទ្រខ្ញុំមិនដឹងដែរចេះថាថាទៅជីទៅចិត្តទៅជួបទៅលឺសូរតែគេនិយាយទៅបើអានសភៅឲ្យជួបខ្លះទៅហ្នឹងហើយបងជួយ share ខ្ញុំមួយផងបងមើលខ្ញុំឲ្យជួយ share ផង share ឲ្យបានល្បីមួយបងឥឡូវខ្ញុំរៀនវាស់ទឹកគាត់តោះសិនអញ្ចឹងទី1គេប្រាប់ថាអញ្ចឹងឲ្យយើងលាងកៅឲ្យស្អាតបាទលាងកៅហ្នឹងយកអាទឹកដែលយើងត្រូវវាស់ហ្នឹងទឹកហ្នឹងយកត្រូវទៅវាស់ហ្នឹងយកមកលាងកៅលាងកៅឲ្យស្អាតហើយយើងយកអាទឹកហ្នឹងមកដាក់ចំនួន5មីលីលីត្រនេះយើងមកត្រូវគេនេះវិធីវាស់ pH បាទបើសិនជាអញ្ចឹងបកងអត់តន់ចេះវាស់ទឹកទេអាហ្នឹងករណីទី1ទី2បើអត់ចេះតឡាំងតលាក់ទេកុំចាំអីបាទតឡាំងតលាក់មិនបានតឡាំងតលាក់គឺវាមានន័យថាអញ្ចឹងអាស៊ីតគឺ pH វាទាបបើវានៅ 6.5 ទៅ 7 អានឹងវាចិត្តណឺតក្បាលណឺតហើយ 8 ទៅ 9 វាឡើងចាប់ដាប់បាស់ហើយបកងយើងវាត្រូវការត្រឹមតែសម្រាប់សិបនិមិត្តតែប៉ុណ្ណោះអត់បាននិយាយពីរឿង
ប្រកបនឹងមិនអាចរស់នៅបានឬមិនទេសម្រាប់ធម្មជាតិខ្ញុំនិយាយតែសបនិមិត្តសិនធម្មជាតិទោះ3.5 4.5ក៏ដោយ9ក៏ដោយក៏អាចនៅបានដែរវាអាស្រ័យទៅលើកត្តាចឹងកត្តាវាមានច្រើនទៅទៀតហើយអានេះក៏និយាយឲ្យស្ដាប់លេងលេងបើសិនជាវាអាស៊ីតវាអាស្រ័យទៅលើកត្តាដីកត្តាទឹកកត្តាចំណីជាចំបងដល់ពេលវិញឡើងបាសខ្លាំងនឹងវាអាស្រ័យទៅលើកត្តាឯទៀតអញ្ចឹងបើចាំនិយាយតែនិយាយអ្នកខ្លះគេរៀនគេយកគេរៀនទៅធ្វើគ្រូបាទអ្នកខ្លះគាត់រៀនទៅអនុវត្តអានឹងទៅតាមបុគ្គលរៀងខ្លួននេះសុស្ដីសុស្ដីប៊ុនហ៊ានជួយ share មួយផងអរគុណយកមកមុនខ្លះហើយបងហ្នឹងហើយបងនៅកម្ពុជាបងនេះថ្ងៃទី10ហើយជាប់បានទៅបងអើយថ្ងៃទី10សង្ស័យបដូរទៅថ្ងៃទី16 17វិញហ៎បងដោយសារគេតិចពេកប្រកងប្របាក់ពេកប្របាក់ផលិតតិចតើតាមេណាដែលពងហើយហ្នឹងបានយើងអាចទេញោះកូនបានបើថាតិចចេះវាអត់ពងផងហ្នឹងអញ្ចឹងទៅវាកាត់បន្ថយពេលវេលាទៀតហើយខ្ញុំមកបានកុហកបងទេដោយសារពេលវេលាអញ្ចឹងមុនតើខ្ញុំថាយកឲ្យបងថ្ងៃទី10ឥឡូវហ្នឹងសុំដល់ថ្ងៃទី17និយាយក្នុង line នឹងតែម្ដងខែក្រោយខ្ញុំទៅរៀនហើយអូខេហ្នឹងហើយមកព្រៀនមកអញ្ចឹងវិធីវោះពេលហាវិធីវោះពេលហាវាងាយបំផុតហ្នឹងគេប្រាប់រួចស្រេចទៅហើយភាសាថៃបាទភាសាអង់គ្លេសក៏មានដែរបន្តដប់ទៅបាត់ភ្លេចឲ្យគេផ្ញើនេះទៅមិញស្ដាយដល់ហ្នឹងផ្ញើនេះទៅឲ្យគេផ្ញើទៅពេញវិញចាំផ្ញើតាមខ្ញុំទៅស្មានណាវិញទៅហើយទៅជាមួយទៅហើយទៅវិញអូមិនធម្មតាបាទបងអានេះខ្ញុំឆ្ងល់និយាយចង់និយាយថាអាហ្នឹងកម្រិតប្រមាណដែលប្រកបអាចរស់នៅបាទអញ្ចឹងនិយាយពីធម្មជាតិឬសបនិមិត្តសបនិមិត្តហ្នឹងមិនវិញមកសបនិមិត្តមានន័យថាយើងចិញ្ចឹមនៅក្នុងអាងស៊ីម៉ងថង់ផ្លាស្ទិកឬក៏ចាន់ដែកពីងលូចុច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 ធម្មជាតិយើងលក្ខណៈលើដីហ្មងបាទធម្មជាតិលក្ខណៈលើដីលើស្រះលើស្រែចុះអាហ្នឹងយើងធ្វើជាអាងវិញធ្វើជាអាងរៀបអិតធ្វើជាអាងរៀបអិតហ្នឹងគឺសបនិមិត្តទាំងអស់ហ្នឹងហើយឥឡូវសួរថាយើងរៀបអាងអាងយើងរៀបត្រង់តារៀបរៀបលេងលេងតើបានរៀនផងមែនទេអស់ហ្មងលុយហើយចង់និយាយថាជាមួយនេះខ្ញុំគាត់សួរអញ្ចឹងណាតើអាងខ្ញុំហ្នឹងរបៀបធ្វើជាអាងទៅថា3ម៉ែត្រ4ជ្រុងអញ្ចឹងបន្ទាប់មកខ្ញុំដាក់ផុកអីដែរដាក់ដាំស្មៅក្នុងហ្នឹងអញ្ចឹងណាវាដុះដាក់ដាំរួចនេះអញ្ចឹងអូខេឥឡូវនិយាយឲ្យចប់មកហ្នឹងតែប៉ុណ្្នឹងបងអាងយើងរៀបរួចដាក់អាដាក់ដីដាក់ផុកសួរដាក់ប្តីដាក់ផុកដើម្បីអីចង់និយាយថាចុះវាខ្ញុំចង់ធ្វើឲ្យរបៀបវាធម្មជាតិអាហ្នឹងធម្មជាតិអត់ពីដំបងឡើយបងឯងធ្វើអាងហ្នឹងធម្មជាតិអត់អាងហ្នឹងសិបនិមិត្តបារៃហ្នឹងហ្នឹងហើយចង់និយាយថាបើខ្ញុំដាក់លើដីសុទ្ធខ្លាចវាទឹកហ្នឹងវារីងវាអីចឹងវាខុសការកំណត់របស់យើងចឹងត្រឹមត្រូវអញ្ចឹងមកពីកត្តាដីយើងអត់បានមែនទេហ្នឹងហើយអញ្ចឹងយើងធ្វើសិបនិមិត្តបើសិនជាធ្វើសិបនិមិត្តមិនចាំបាច់ទៅដាក់ដីទៅដាក់ផុកទៅដាក់ស្មៅទៅដាក់ស្រូវទេនាំទៅវេទនាអាហ្នឹងវាវេទនាវិញលក្ខណៈខ្ញុំវេទនាវាមានច្រើនយ៉ាងចាំយើងស្ដាប់យុទ្ធសាស្ត្រមួយហៅជំរាបសួរហៅជំរាបសួរបងបានបងរកខាហ្មងបានបងខាងអ្នកចាំប្រកងទៅស្រុកឯកភ្នំហ្មងបានបងបានតិចទៀតឈប់ចាំហ្នឹងបងអញ្ចឹងបង
បាទចុះបើគេចិញ្ចឹមច្រើនទេខ្ញុំមិនឈប់ខ្ញុំមិនស្រួលម្ដងបើឲ្យទៅគេបរិញ្ញាគេចេះច្រើនទៅគេចិញ្ចឹមទៅយើងមិនឈប់ម្ដងអើឲ្យប្រពន្ធចិញ្ចឹមមកបងរៀនប្រពន្ធចង់ទៅសុំបបពិសោធន៍ពីបងបានបងបានមកថ្ងៃណាក៏បានដែរបងសំខាន់បំផុតបងរកបទពិសោធន៍ខ្ញុំនឹងមករៀនពីបទពិសោធន៍ការចិញ្ចឹមបាទបានបងបានតើបានតើបងមកថ្ងៃណាក៏បានដែររីករាយស្វាគមន៍បងចង់ទៅថ្ងៃនេះឯងមកមកបានតើក៏មកតែយប់ពេកតែយប់ពេកចូលក្រៅគេមុនណាបាទបាទយប់ពេកទៅដល់ក្រៅបានហ្នឹងហើយឥឡូវបងអញមកដល់ស្មារណាទៅខ្ញុំអត់តន់ច្បាស់ហើយព្រោះខ្ញុំចេញពីសៀមរាបទៅបងបើចេញពីសៀមរាបជិះមក1ម៉ោង20នាទីមកដល់ហើយខ្ញុំនៅភូមិពីមឯកឃុំពីមឯកស្រុកឯកភ្នំខេត្តបាត់ដំបងអូទៅទៅទៅកកផ្សាយបងអូមានមុខមាត់ដល់ម្លឹងផងយូរហើយតាបាទខ្ញុំទៅឃើញអាក្នុង YouTube បងបាទបងបានចាប់អរងចង់យកដំបងផ្សាយហ្នឹងហើយបងមករៀនសិនមកបាទមករៀនសិនមកមុននឹងធ្វើអ្វីមួយបាទចាំថាចាំនៅបាទល្អមែនទែនម្ដុំតាណាបងរៀបរៀបម្ដុំខេតទឹកខេតដែរហ្នឹងហ្នឹងអូបើកងបើកងបាច់ភ័យទេបងខេត5ជីកជ្រៅយ៉ាងហោចណាក៏បាន3 4ម៉ែត្រដែរមិនជាប់ទឹកបងកបកងបាទហើយទៅហាវិញយ៉ាងហោចណាក៏3កន្លះទៅ4កន្លះដែរបងបើកងក្រំដីទឹកក្រំដីបាទហ្នឹងហើយហ្នឹងហើយបងបាទរឿងណែនាំនឹងតណែនាំហើយតតតប្រាប់ហើយស៊ូទៀតនឹងក៏ត្រូវអាទាំងអស់គ្នានោះបាទមុនទៅកាក់តងបោកហើយបាច់ទៅបាទបាទតងកាក់3ខ្ញុំកាក់តងអត់ចូលអាលេខនឹងកាទេបងអាលេខនឹងទៅបាត់កប៉ាល់ហោះមិញបងអូបាទអូខេអរគុណទៅជួបគ្នាចឹងមកបាទបងបាទនឹងហើយអូខេអរគុណអូខេអូខេនឹងនឹងបាត់ទឹកទៅខ្ញុំបាត់ទឹកខំមកឡាយកាទេអូខេអញ្ចឹងសួរថាអាងស៊ីម៉ងនឹងចាំទៅចាំបាច់តានឹងឥឡូវខ្ញុំនិយាយពីផលវិបាកវិញអាងស៊ីម៉ងនឹងពេលដែលយើងដាក់ផុកសួរថាផុកនឹងផុកបាសឬក៏ផុកអាសិចយើងនិយាយតែប៉ុណ្ណេះតើទៅស្គាល់សិនអញ្ចឹងចាប់ដើមយើងតេកតងនឹងអានេះសិនយើងតេកតងនៅនេះយបានយើងខ្លាចវិញថាយើងឈប់ដាក់ផុកយើងឈប់ដាក់ស្រូវយើងឈប់ដាក់ចោយើងឈប់ដាក់អីដោយសារវាហត់នៅពេកឥឡូវយើងទៅឃើញក្រៅផ្ទះមិញគាត់ជួយខ្ញុំព្រឹកមិញគាត់ជួយបាសផោកចោលដោយសារកតាអីកតាខ្ញុំចង់បានស្រូវក្លិនក្អូបពីក្រៅផ្ទះមកមុខផ្ទះពេលអនាគតឥឡូវដីស្អុយរលួយហើយចង់កែប្រែដីតើប្រែយកពេលកន្លះខែទៅមួយខែមិនកែប្រែដីក្នុងអាងនឹងថង់ផ្លាស្ទិកនឹងបានកែប្រែមិនតើទៅយកស្រូវឬក៏យកដើមស្អីក៏ដោយដែរយកទៅដាក់វាឲ្យវាស្រូបជញ្ជក់អាមូញ៉ាក់ណៃត្រាដីត្រៀតចេញពីក្នុងនឹងហើយយើងអញ្ចឹងបកងបកងជុះអាចតាក់ទៅវាប្រតិកម្មអីគេដឹងតែចំណៃនឹងវាស៊ីអីគេបានប្រតិកម្មចំណៃស្អុយរលួយនោះសោះអាចស្អុយរលួយអាចស្អុយរលួយនោះសោះគេទៀតនោះសោះចំនួនប្រកងច្រើនវាប្រែប្រួលលឿននេះសួរដាក់ដីដើម្បីអីបើសួរដាក់ប្រកងបានប្រមាណល្អទឹកវល់ឥឡូវហ្នឹងចឹងខ្ញុំមិនតាន់បានបរៀនផងហ្នឹងអ្នកបរៀនមុនខ្ញុំទីរ៉េគេឲ្យដាក់ស្ដាំស្រូវដាក់ដាំអីខ្ញុំគ្រាន់តែបរៀនតែខ្ញុំចង់បានឌីខ្យល់អាកាសត្រជាក់ពីក្រៅផ្ទះមកដល់មុខផ្ទះឥឡូវមានអ្នកបរៀនថាដាក់ដាំស្រូវអង្គស៊ីម៉ង់ថងប្លាស្ទិកសบายចិត្តមែនទេសួរចាំបានប៉ុន្មានថ្ងៃទឹកវ៉ាល់
អ្នកខ្លះយកពូជទៅស្រែកធ្ងោហូមកថាបងអើយបងកងខ្ញុំអត់មានពងទេនឹងមូលហេតុអីគេបងខ្ញុំគិតសួរគាត់វិញថាអញ្ចឹងបងឯងមានកូនប្រសាហើយបងឯងមិនយកកូនប្រសាបងឯងសើបគេអត់ថាពូជពងអីគេមកពីណាបើតាន់ដឹងប៉ុណ្ណឹងអអនឹងកូនបារាំងឯងកូនខ្មែរបើកូនបារាំងវាស៊ីតែ hamburger យកមិនចាំមិនយកមិនចាំអត់ឲ្យស៊ី hamburger ឲ្យស៊ីតែស្លឹកឈើស៊ីកាត់អត់ដល់ពេលមានកូនមានចៅសុខវាមានការរោគអីអត់ចាប់ដាប់ការរោគអញ្ចឹងតើយើងដឹងសិនថាពូជពងបកងនឹងគេផលិតនៅណាគេឲ្យវាស៊ីដែលចំណីអីគេបាទប្រូតេអ៊ីនប្រមាណគេឲ្យវាកាត់រស់នៅនឹងសីតុណ្ហភាពប៉ុណ្ណាបើយើងយកមកដាក់កន្លែងចិញ្ចឹមយើងបើយ៉ាងណាក៏មិនតន់ដឹងមិនតន់ដឹងទាំងអស់ផងហ្នឹងគេទៅយកមកគេលក់ថោកថោកហ្នឹងបាទយកមិនចាំមកមិនចាំមកដល់ពេលប្រកងវិញវាមានបញ្ហានៅបញ្ហានៅពេលទៅតាមអាយុប្រកងបើសិននិយាយទឹកយើងអត់បានពេលហាត់បានវានៅចន្លោះប៉ុណ្ណាប្រកងយើងវាសល់រហូតនៅពេលណាសល់នៅពេលដែលអាយុវាគ្រប់អាយុត្រូវសល់ទី1បើប្រកងអាយុឧទាហរណ៍ស្ដាប់ណាបើប្រកង1ខែសល់ម្ដងមកខែសពម្ដងអាយុមួយខែ3ខែសពម្ដង3ខែបានសពម្ដងពេលដែលសក់ហ្នឹងចាប់ផ្ដើមមានបញ្ហាអញ្ចឹងមិនថាពេលហាយើង 4.5 ទៅ6ពេលដែលយើងយកទៅចិញ្ចឹមអត់មានបញ្ហាយើងដឹងសិនតែអាយុប្រកងយើងប្រមាណបានអត់មានបញ្ហាអេប្រកងអញ្ចឹងមក3ខែតើមានបញ្ហាអីផងហ្នឹងអាគ្រូនឹងចាំថាអញបោកអញណាតាំងកពិតវាអត់ដល់ពេលសក់ហ្នឹងដល់ពេលវាសក់ចាប់ផ្ដើមមានបញ្ហាភ្លាមបញ្ហាគេខ្លះតើតយើងដឹងបញ្ហាកម្រិតប៉ុណ្ណាប្រកងនឹងវាសក់យឺតប្រកងនឹងវាសក់លឿនប្រកងនឹងសក់ដាច់ដាច់ដាច់ជើងដោយសារអីគេកតាអីគេតើតដឹងពីកតាតិចណាចិត្តទៅយកតែចាំបាទអូខេបងកំពុងសោមទេច្រឡំអូខេអរគុណអូខេបងឲ្យខ្ញុំបញ្ចូលពីការប្រើអីគេប្រើកបោបងឥឡូវតិចឃើញប្រើកបោឥឡូវចាំតាមដែរបន្តិចអត់ទៅហើមបន្តិចទេបងមានបង្រៀនទេតើនៅណាដែរបាទកំពុងបង្រៀនហ្នឹងឯងបងពោះបង្រៀនតែលេងហ្នឹងបាទនៅបាត់ដំបងតេតងក៏តេតងមកលេខទូរស័ព្ទកំពុងបាត់កបោះហោះខ្ញុំជឿទៅភ្នាក់អូខេអូនលេខទូរស័ព្ទមកឈប់អូនណាអូយទូរស័ព្ទមកក្នុងនោះសោះដល់កោបាទគេខលចូលលេខណាចឹងអូ sorry មើលចុចតរោមើលលេខទូរស័ព្ទបន្តណាចឹងលេខសាមនេះដឹងសាមមួយនេះសាមនេះអូខេសុំបន្តិចសុំបន្តិចចាំជួយមើលវិញម្ដងទៀតមកខ្លួនបានបាទបែកទៅបែកធម្មតាបែកបានហ្នឹងបែកមកយីអូបាយអត់កើតទេតបបាត់ហ្នឹង